អញនោះឃើញអស់អាលិញតែម្ដងតារាស្រីថៃអាយព្រីឆៃយ៉ាផ្លិចបាត់ឡាយពេលដែលកំពុងងូតទឹកត្រូវបានគេយកវីដេអូទៅចែកគ្នាមើលផ្អើលទូទាំងពិភពលោកកាលពីពេលថ្មីថ្មីនេះអ្នកលេងបណ្ដាញសង្គមក្នុងប្រទេសថៃមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលជាខ្លាំងចំពោះតារាស្រីអាយព្រីឆៃយ៉ាដែលត្រូវបានគេកាត់យកឃ្លីបមកចែកចាយបន្ទាប់ពីរូបនាងផ្លិចបាត់ឡាយខណៈពេលដែលកំពុងតែងូតទឹកតាមព័ត៌មានឲ្យដឹងថាហេតុការណ៍មួយនេះបានកើតឡើងនៅពេលព្រឹកមួយនៅពេលដែលរូបនាងក្រោកពីដំណេកហើយបានឆ្លៀតឡាយវីដេអូតាមរយៈបណ្ដាញសង្គមដើម្បីនិយាយគ្នាលេងជាមួយនឹងហ្វេនហ្វេនអ្នកគាំទ្រយ៉ាងណាមិញនាងបានភ្លេចខ្លួនដោយនាងបានយកទូរស័ព្ទកំពុងឡាយចូលក្នុងបន្ទប់ទឹកជាមួយក្នុងពេលនោះសកម្មភាពនាងងូតទឹកទាំងប៉ុន្មានម៉ានក៏ត្រូវបានមហាជនអ្នកគាំទ្រឃើញសឹងតែទាំងអស់តែម្ដងហើយថែមទាំងមានអ្នកឆ្លៀតកាត់យកឃ្លីបនោះទៅចែកចាយតតគ្នាពេញបណ្ដាញសង្គមថែមទៀតផងយ៉ាងណាមហាជនជាពិសេសអ្នកស្នេហាវិស័យភាពយន្តថៃក៏បានសម្ដែងនៅការព្រួយបារម្ភយ៉ាងខ្លាំងចំពោះស្ថានភាពផ្លូវចិត្តរបស់តួឯកស្រីក្នុងវិស័យភាពយន្តដ៏ល្បីរបស់ថៃកញ្ញាអាយព្រីឆៃយ៉ាបន្ទាប់ពីរូបនាងបានផ្លេចបတ်កាឡៃលើកម្មវិធី TikTok ពេលដែលកំពុងងូតទឹកនៅក្នុងផ្ទះរបស់នាងយ៉ាងភ្ញាក់ផ្អើលនៅលើបណ្ដាញសង្គមអ៊ីនធឺណិតកាលពីពេលថ្មីថ្មីដែលរឿងហេតុនេះបានកើតឡើងនៅថ្ងៃទី18ខែសីហាឆ្នាំ2024នៅពេលដែលតារាស្រីអាយព្រីឆៃយ៉ាកំពុងតែ live វីដេអូផ្ទាល់ចូលចែកគ្នាលេងជាមួយនឹងអ្នកគាំទ្រនៅលើកម្មវិធី TikTok មុនចូលបន្ទប់ទឹកប៉ុន្តែតួឯកស្រីរឿង I Find Thank You Love You ដល់ល្បីក្នុងឆ្នាំ2014ដែលមានវ័យ31ឆ្នាំរូបនេះស្រាប់តែភ្លេចបាត់កាឡៃហើយចូលត្រាំនៅក្នុងអាងទឹកទាំងណុលគោកនឹងបានលើកជើងដោះសាប៊ូដោយមិនបានដឹងថាសកម្មភាពរបស់នាងត្រូវបានផ្សាយផ្ទាល់អស់ជាច្រើននាទីមុនពេលនាងដឹងខ្លួនហើយនាងក៏បានលុបវីដេអូនោះចោលទោះយ៉ាងណាក៏សកម្មភាពនៅក្នុងបន្ទប់ទឹករបស់តារាស្រីរូបនេះត្រូវបានអ្នកលេងបណ្ដាញសង្គមមួយចំនួនដែលកំពុងតែមើលការឡាយនោះបានថតជាវីដេអូទុកហើយបានបន្តចែករំលែកលើបណ្ដាញសង្គមនិងបានក្លាយជាប្រធានបទដ៏ក្តៅគគុកនៅក្នុងប្រទេសថៃបើយោងតាមប្រភពពីសារព័ត៌មានថៃរដ្ឋនៅថ្ងៃទី19ខែសីហាឆ្នាំ2024កន្លងទៅបានឲ្យដឹងថាបន្ទាប់ពីមានរឿងហេតុដ៏ចៃដន្យរួចមកបណ្ដាអ្នកគាំទ្ររបស់តារាស្រីរូបនេះបាននាំគ្នាសម្ដែងនៅក្តីព្រួយបារម្ភយ៉ាងខ្លាំងអំពីស្ថានភាពផ្លូវចិត្តរបស់នាងស្របពេលដែលថ្មីៗនេះអ្នកគ្រប់គ្រងតារាស្រីរូបនេះបានប្រាប់អ្នកសារព័ត៌មានថៃរ៉ាត់ក៏ដូចជាការបង្ហោះសេចក្តីថ្លែងការណ៍មួយជុំវិញហេតុការណ៍នោះថាតារាស្រីអាយព្រីឆៃយ៉ាសូមអភ័យទោសដល់អ្នកគាំទ្រទាំងអស់គ្នានិងសូមចាត់សប្បុរសរបស់បងប្អូនទាំងអស់គ្នាបញ្ឈប់ការចែករំលែកឬផ្សព្វផ្សាយវីដេអូតទៅទៀតពេលនេះតារាស្រីរូបនេះមានអារម្មណ៍ថាសោកស្ដាយនិងអាម៉ាស់មុខជាខ្លាំងហើយទទួលយកកំហុសដែលបានកើតឡើងហើយនេះក៏ជាមេរៀនដ៏សំខាន់មួយសម្រាប់តារាស្រីអាយព្រីឆៃយ៉ានៅក្នុងការ live វីដេអូនិងការបង្ហោះផ្សេងផ្សេងនៅលើបណ្ដាញសង្គមនៅក្នុងថ្ងៃជាមួយគ្នានោះផងដែរមេធាវីថៃម្នាក់ក៏បានចេញមុខព្រមានដល់អ្នកលេងបណ្ដាញសង្គមអ៊ីនធឺណិតឲ្យមានការប្រុងប្រយ័ត្នខ្ពស់ចំពោះបទអុក្រិដ្ឋនៃការចែករំលែកវីដេអូឃ្លីបដែលបែកធ្លាយរបស់តារាស្រីអាយព្រីឆៃយ៉ាដោយបាននិយាយថាវាគឺជាបទល្មើសក្រោមច្បាប់ស្ដីពីអុក្រិដ្ឋកម្មកុំព្យូទ័រដែលផ្ដន់ទោសដាក់ពន្ធនាគារមិនលើសពី5ឆ្នាំនិងឬពិន័យជាសាច់ប្រាក់លើសពី100,000 បាតដែលស្មើនឹង$3,000ពីព្រោះការនាំយកនៅរូបភាពអាភិះឬប្រព័ន្ធផ្សព្វផ្សាយអាភិះនៅក្នុងប្រព័ន្ធកុំព្យូទ័របង្កការខូចខាតឬភាពអាម៉ាស់ដល់អ្នកដទៃគួរឲ្យដឹងដែរថាមួយរយៈពេលចុងក្រោយនេះស្រីស្រស់អាយព្រីឆៃយ៉ាបានជួបប្រទះបញ្ហាមិនចេះចប់មិនចេះហើយទាំងបញ្ហានៅក្នុងក្រុមគ្រួសារនិងបញ្ហាស្នេហាផងដែរហើយនៅក្នុងនោះរួមទាំងករណីដែលតារាស្រីរូបនេះត្រូវបានយកទៅជាប់ពាក់ព័ន្ធជាមួយនឹងជនសង្ស័យដែលមានឈ្មោះថាអាំដែលត្រូវបានដឹងថាបានសម្លាប់មិត្តភ័ក្តិរបស់ខ្លួនដោយការបំពុលនឹងថ្នាំស៊ីយ៉ានីតឆ្លងកាត់រឿងរ៉ាវដ៏ខ្មៅងងឹតមិនចេះចប់មិនចេះហើយបានបន្ថែមសម្ពាធផ្លូវចិត្តលើតារាស្រីរូបនេះរហូតដល់នាងចង់បញ្ចប់ជីវិតរបស់ខ្លួនឯងថែមទៀតផង